បាទក្នុងនោះគឺមានការដាក់សម្ពាធគ្នារហូតដល់គ្រាប់បាល់ទី2របស់ប្រកាន់រីចបាទនឹងជាគ្រាប់ជ័យជំនះបានកើតឡើងដោយខ្សែការពារសារ៉េតគ្រីយ៉ាគឺជាអ្នកតែតបាទនេះគ្រាប់ជ័យជំនះបានសម្រេចបាទដាច់ចកេះទាំងខ្សែការពារនិងអ្នកចាំទីលទ្ធផលនេះគឺបានរក្សារហូតដល់ចប់ការប្រកួតក្រុមបាល់ទាត់ប្រកាន់រីចស្វ័យរៀងគឺបានយកឈ្នះក្រុមបាល់ទាត់កស៊ូកម្ពុជាដល់លទ្ធផល2-1បាទអរគុណសម្រាប់ការទេសនារបស់លោកអ្នកថ្ង